ទៅដល់ពេលស្មូតចាប់ចម្រើនព្រះបរិត្តមកតែម៉ងអស់ស្មូតសម្រាប់សិនណាអរគុណអីទៅដល់ពេលនេះអានេះមិនតាំងចាប់មកកណាលោកអត់លឺសោះសូមអរលោកបងតនីចិត្តកុំឲ្យស្ងាត់មកជូនយេលតាកណ្ដាលលោកចាស់ពុកប្រអងស្ដាប់ពីទីជ្រះខ្លាសន្តិណាដើម្បីឲ្យមានទឹកចិត្តរឹករឹងតាជ្រះខ្លាក្នុងការមកបំពេញនៅបងប្រសងទាំងអស់គ្នាអរលោកបងតនីអហត្តភាពជាyeah
គឺក្របានត្រាស់ជាព្រះពុទ្ធប្រសើរលោកលោកជាវិញសត្វឆ្លងយោណរារីចន្ទទាំងឡាយអើយបានកើតឡើងហើយគ្រប់អង្គពីជាលៀបអត់ដំធម្មហាជាយើងគ្រប់គ្នាសាងដំតុនសុខខោបញ្ញាស័កអោយគេយ៉ាងការសំសំបនរមែងនាំមកនៅសេចក្តីសុខអនុមោទនីបនបានអត់ទន់ណាស់បានដល់បាទតាយាយកណារុកចាក់របស់អង្គបាទដោយកម្មវិធីទៅទទួលវិរកម្មវិធីបានជម្រាបហើយឥឡូវនេះសូមតាព្រះអង្គសម្រួលអបង្កាយហើយក៏ដូចជាប្រកបរបស់តាយាយហ្នឹងក៏សម្រួលវិយាបាទសម្រាប់ពុទ្ធសាសនាអរិយពុទ្ធសាអាចដែរចិត្តាអរិយនេះសូមសម្រាប់សំលតិទៀតកម្មវិធីបន្តបាទអពិស័យខែអធិធិបតីបាទសូមអរគុណសូមជម្រាបលា